ជំរាបសួរប្រិយមិត្តទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះយើងនឹងជជែកគ្នាបន្តទៀតពីវិបត្តិមួយទៀតនៅក្នុងវិបត្តិអត្តសញ្ញាណដែលខ្ញុំបានលើកយកការពីវីដេអូរបស់ខ្ញុំការពីលើកមុនដែលនិយាយអំពីវិបត្តិអត្តសញ្ញាណតាំងពីយើងកើតមករហូតដល់យើងស្លាប់ទៅវិញគឺមានវិបត្តិអត្តសញ្ញាណខុសៗគ្នាជាច្រើនហើយកាលពីថ្ងៃពុធកន្លងមកនេះខ្ញុំក៏បានចេញជាវីដេអូ live នៅក្នុង Facebook ដែរស្ដីអំពីវិបត្តិអត្តសញ្ញាណនៅក្នុងវ័យជំទង់សម្រាប់ក្មេងវ័យជំទង់ដែលគាត់ជួបប្រទះនឹងវិបត្តិអត្តសញ្ញាណថារវាងអត្តសញ្ញាណខ្ញុំជានរណាហើយនឹងតួនាទីថាតើត្រូវធ្វើអ្វីណាចា៎អញ្ចឹងនៅក្នុងវិបត្តិអត្តសញ្ញាណនេះវាមានវិបត្តិជាច្រើនដែលខ្ញុំចង់លើកយកមកនិយាយអញ្ចឹងយើងនឹងមានវានវីដេអូច្រើនភាគដើម្បីស្វែងយល់ទាំងអស់គ្នាឲ្យបានច្រើនមកកាន់តែប្រសើរនៅក្នុងវិបត្តិអត្តសញ្ញាណនេះគឺដើម្បីសុខភាពផ្លូវចិត្តរបស់យើងផ្ទាល់ខ្លួនហើយនឹងសុខភាពផ្លូវចិត្តរបស់អ្នកដែលនៅជុំវិញខ្លួនយើងណាដែលអាចជួបប្រទះនឹងវិបត្តិអត្តសញ្ញាណយើងអាចធ្វើជាអ្នកជួយគាត់បានចា៎អញ្ចឹងថ្ងៃនេះខ្ញុំលើកយកប្រធានបទមួយស្ដីអំពីវិបត្តិអត្តសញ្ញាណភេទយកមកនិយាយចា៎មុននឹងយើងដឹងថាតើអ្វីទៅជាវិបត្តិអត្តសញ្ញាណភេទយើងត្រូវដឹងមុនសិនតើអ្វីទៅជាអត្តសញ្ញាណភេទចា៎អត្តសញ្ញាណភេទគឺជាអារម្មណ៍របស់មនុស្សអារម្មណ៍នៅក្នុងខ្លួនរបស់មនុស្សម្នាក់ម្នាក់ហ្នឹងថាខ្លួនឯងជាភេទអីចាជាអារម្មណ៍មិនមែនជាវាអត់ពាក់ព័ន្ធជាមួយនឹងថាកើតមកជាស្រីកើតមកជាប្រុសកើតមកខ្ទើយឬក៏កើតមកជាភេទទី3ឬកើតមកជាអីទេសំខាន់ថាតើអារម្មណ៍របស់យើងហ្នឹងយើងមានអារម្មណ៍ថាយើងជាភេទអីដូចខ្ញុំអញ្ចឹងខ្ញុំកើតមកក្នុងខ្លួនមនុស្សស្រីខ្ញុំមានអារម្មណ៍ជាមនុស្សស្រីពិតប្រាកដតែម្ដងចាអញ្ចឹងវាជាអារម្មណ៍របស់យើងថាតើអារម្មណ៍របស់មនុស្សម្នាក់ម្នាក់ហ្នឹងកំណត់ភេទឲ្យខ្លួនឯងជាភេទអីហ្នឹងឯងយើងហៅថាអត្តសញ្ញាណភេទចាវាអត់ពាក់ព័ន្ធនឹងសង្គមយល់ថាគាត់ជាស្រីសង្គមយល់ថាគាត់ជាប្រុសភេទដែលគាត់កើតមកនឹងជាស្រីឬក៏ភេទដែលកើតមកនឹងជាប្រុសហេសំខាន់បំផុតគឺនៅក្នុងក្បាលរបស់គាត់នៅក្នុងបេះដូងជំរៅចិត្តរបស់គាត់ថាគាត់យល់ថាខ្លួនជាភេទអីហ្នឹងហើយគឺជាអត្តសញ្ញាណភេទអូខេអញ្ចឹងតើវិបត្តិអត្តសញ្ញាណភេទហ្នឹងមានន័យថាម៉េចចាវិបត្តិអត្តសញ្ញាណភេទគឺជាបញ្ហាដែលជួបប្រទះនៅអារម្មណ៍វល់វល់ដែលមនុស្សអត់ដឹងថាខ្លួនឯងភេទអីចាសួរសំណួរឡើងថាតើខ្លួនឯងភេទអីតើខ្លួនឯងចង់ធ្វើជាស្រីឬក៏ចង់ធ្វើជាប្រុសឬក៏ជាភេទណានៅចន្លោះប្រុសចន្លោះស្រីហ្នឹងគឺគាត់បាត់បង់នៅគំរូនៅគោលមួយដែលអាចឲ្យគាត់ដឹងខ្លួនឯងថាគាត់ជាភេទណាណាហើយវាអត់ពាក់ព័ន្ធថាគាត់កើតមកជាស្រីគាត់កើតមកជាប្រុសឯងគឺអារម្មណ៍របស់គាត់មិនដឹងថាឲ្យខ្លួនឯងជាភេទអីអូខេអញ្ចឹងវិបត្តិហ្នឹងគឺជាភាពវល់វល់គឺជាបញ្ហាដែលគាត់ពិបាកនឹងកំណត់ភេទឲ្យខ្លួនឯងអូខេហើយនៅក្នុងវិបត្តិអត្តសញ្ញាណភេទនេះវាបូកសរុបចូលគ្នារវាងវិបត្តិ2គឺវិបត្តិអត្តសញ្ញាណវិបត្តិរវាងអត្តសញ្ញាណនិងតួនាទីមានន័យថាខ្ញុំជាអ្នកណាហើយតួនាទីរបស់ខ្ញុំហ្នឹងជាអ្វីនៅក្នុងនៅពេលអ្នកដែលមានវិបត្តិអត្តសញ្ញាណភេទហ្នឹងគាត់សួរខ្លួនគាត់ថាខ្ញុំជាភេទអីហើយខ្ញុំមានតួនាទីស្រឡាញ់ភេទណាអូខេអញ្ចឹងតួនាទីហ្នឹងគឺសង្គមដែលជាអ្នកប្រាប់គាត់ថាស្រឡាញ់ភេទណាឬក៏ភេទណាហ្នឹងគឺគាត់អត់ដឹងទេណាវាគឺបញ្ហាហ្នឹងវាវល់វល់តែម្ដងមិនដឹងថាខ្លួនឯងជាភេទអីហើយខ្លួនឯងស្រឡាញ់ភេទមួយណាអូខេហើយវិបត្តិទី2ទៀតគឺជាវិបត្តិនៃវត្តមាននិងអត្តន័យជីវិតវិបត្តិរវាងវត្តមាននិងអត្តន័យជីវិតនេះវាអាចកើតឡើងច្រើននៅក្នុងជីវិតរបស់យើងធម្មតាដែលយើងជាមនុស្សមិនមានបញ្ហាវិបត្តិភេទនឹងក៏ដោយដែរវាវិបត្តិវត្តមានអត្តន័យជីវិតនឹងគឺសួរខ្លួនឯងថាខ្លួនឯងសមនឹងកើតមកហើយដែរឬក៏អត់ហើយកើតមកនឹងមានតម្លៃរស់នៅដែរអត់ទេណាហ្នឹងឯងយើងហៅថាវិបត្តិរវាងវត្តមានហើយនឹងអត្តន័យជីវិតដល់ពេលអ្នកដែលកំពុងមានវិបត្តិអត្តសញ្ញាណភេទហ្នឹងពេលហ្នឹងគឺគាត់សួរខ្លួនឯងថាតើនៅពេលដែលគាត់ណាកើតមកខុសគេហ្នឹងសមនឹងកើតមកអត់ណាកើតមកក្នុងខ្លួនរបស់មនុស្សស្រីតែចិត្តជាមនុស្សប្រុសឬក៏ក្នុងខ្លួនជាមនុស្សប្រុសតែចិត្តជាមនុស្សស្រីហ្នឹងណាវាសមនឹងកើតមកអត់ឃើញទេនេះជារវាងវត្តមានរបស់គាត់ហើយហ្នឹងឆ្លោះមួយទៀតគឺឆ្លោះជាមួយថាតើសង្គមឲ្យតម្លៃគាត់អត់ថាគាត់សមនឹងរស់នៅក្នុងសង្គមហ្នឹងក៏អត់ណាអត្តន័យជីវិតទៅថាកើតមកមិនដូចគេមិនដូចឯងអញ្ចឹងសមនឹងរស់នៅអត់ណាសមនឹងគេឲ្យតម្លៃឬក៏អត់ឃើញទេអញ្ចឹងវាសរុបតាំងវិបត្តិ2ចូលគ្នាណាវិបត្តិដូចវ័យជំទង់អញ្ចឹងគឺរវាងអត្តសញ្ញាណហើយនឹងតួនាទីហើយនឹងវិបត្តិដូចដែលយើងមានជាទូទៅនៅក្នុងជីវិតរបស់យើងគឺវិបត្តិវត្តមានហើយនឹងអត្តន័យរវាងវត្តមាននិងអត្តន័យជីវិតណា
ខ្ញុំនៅមានវីដេអូមួយដែលលើកយកមកនិយាយពីវិបត្តិវត្តមាននិងអត្តន័យជីវិតនេះចា៎យើងអាចសួរថាតើវិបត្តិភេទវិបត្តិអត្តសញ្ញាណភេទនេះអាចកើតឡើងនៅពេលណាវាអត់ទៀងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ចា៎វាអាចកើតឡើងតាំងពីនៅជាកូនក្មេងហើយវាកាន់តែធ្ងន់ទៅធ្ងន់ទៅនៅពេលដែលដល់វ័យជំទង់ព្រោះថាដល់វ័យជំទង់រាងកាយរបស់យើងវាវិវត្តតែមនុស្សស្រីចាប់ផ្ដើមមានដើមទ្រូងមនុស្សប្រុសចាប់ផ្ដើមមានសាច់ដុំណាមានដុំពកនៅកអីចឹងទៅអញ្ចឹងវាកាន់តែធ្វើឲ្យខុសពីអ្វីដែលគាត់រំពឹងទុកនៅក្នុងចិត្តនៅក្នុងការគិតរបស់គាត់ណាអញ្ចឹងនៅពេលដែលពីតូចនោះมันចង់ស្រាប់ទៅហើយប៉ុន្តែដល់ពេលចូលដល់វ័យជំទង់គឺកាន់តែឃើញរាងកាយរបស់ខ្លួនឯងខុសពីអ្វីដែលខ្លួនឯងចង់បានថែមទៀតវាធ្វើវិបត្តិហ្នឹងកាន់តែធ្ងន់ធ្ងរអ្នកខ្លះมันបានកើតនៅវិបត្តិហ្នឹងតាំងពីតូចឬក៏នៅវ័យជំទង់ហ្នឹងទេប៉ុន្តែដល់ពេលធំជាមនុស្សពេញវ័យហើយទើបមានវិបត្តិភេទហ្នឹងកើតឡើងវិបត្តិអត្តសញ្ញាណភេទហ្នឹងកើតឡើងអ្នកខ្លះអើយគាត់រៀបការមានកូនពី3ហើយបានដឹងខ្លួនឯងថាអូខ្លួនឯងកំពុងតែជួបវិបត្តិអត្តសញ្ញាណភេទអត់ដឹងថាខ្លួនឯងជាភេទអីពិតប្រាកដហើយស្រឡាញ់ភេទណាពិតប្រាកដទេណាលែងប្រពន្ធលែងប្តីដើម្បីស្វែងរកខ្លួនឯងអីចឹងទៅណាអញ្ចឹងវិបត្តិនេះវាអាចកើតឡើងគ្រប់ពេលវាអត់ទៀងថាកើតឡើងនៅពេលណាយើងអាចសួរដែរថាតើយើងអាចសម្គាល់ពីខាងក្រៅបានឬដែរឬក៏អត់ទេថាតើថាមនុស្សម្នាក់ឬក៏ក្មេងម្នាក់ហ្នឹងគាត់អាចមានវិបត្តិអត្តសញ្ញាណភេទហ្នឹងចម្លើយគឺអត់អាចទេព្រោះអីវាស្ថិតនៅក្នុងជំរឿចិត្តរបស់គាត់តិចអ្នកទាំងអស់គ្នាយល់ថាអូពេលដែលឃើញក្មេងប្រុសលេងតុក្កតាប្រនាងម្ចាស់របស់ក្មេងស្រីអីចឹងយល់ថាអូអាកូនប្រុសហ្នឹងច្បាស់ជាធំឡើងស្រឡាញ់ភេទដូចគ្នាច្បាស់ជាធំឡើងខ្ទើយច្បាស់ជាធំឡើងចង់ធ្វើស្រីហីអត់ពិតទេហើយបើឃើញក្មេងស្រីចង់លេងឡានប៉ណាំងចូលចិត្តលេងឡានប៉ណាំងចូលចិត្តលេងបាល់ទាត់ចូលចិត្តរត់ចូលចិត្តបរោះកង់អីណាដូចក្មេងប្រុសអញ្ចឹងនិយាយថាក្មេងស្រីហ្នឹងប្រកបចង់ធ្វើជាក្មេងប្រុសហើយអត់ពិតទេណាហើយវាគ្រាន់តែជាអតចរិតមួយដែលគាត់ចូលចិត្តអតចរិតប្រុសឬក៏គាត់ចូលចិត្តអតចរិតស្រីតែមិនប្រកាសថាគាត់ចង់ធ្វើជាស្រីឬក៏គាត់ចង់ធ្វើជាប្រុសទេរហូតដល់មនុស្សធំក៏ចឹងដែរពេលខ្លះយើងឃើញមនុស្សប្រុសគាត់មានកាយវិការទន់ភ្លន់ហើយចូលចិត្តរៀបចំផ្ទះចូលចិត្តធ្វើម្ហូបរៀបចំសម្អាតផ្ទះតុបតែងផ្ទះអីចឹងជាដើមយើងយល់ថាអូយសង្ស័យតែខ្ទើយមើលទៅសង្ស័យតែស្រឡាញ់ភេទដូចគ្នាអត់ពិតទេយើងអាចមើលពីក្រៅបានទេណាហើយតែឃើញមនុស្សស្រីចូលចិត្តស្លៀកខោតនុយអីណាដោយមនុស្សប្រុសហើយចឹងកាន់កតាបដូចមនុស្សប្រុសហើយចឹងយល់ថាគាត់អាចជាមនុស្សស្រីដែរស្រឡាញ់ភេទដូចគ្នាចង់ធ្វើជាប្រុសក៏អត់ពិតដែរសិតតែជាសម្បកក្រៅទាំងអស់ព្រោះថាសម្បកក្រៅនេះវាគឺជាអត្តចរិតរបស់មនុស្សដែលគាត់មានអត្តចរិតណាមួយដែលយើងនឹងមើលទៅដូចថាដូចភេទណាឬក៏ដូចភេទណាប៉ុន្តែសំខាន់បំផុតតើនៅក្នុងចិត្តរបស់គាត់ណាគាត់គិតថាគាត់ជាភេទអីភេទរបស់គាត់នឹងដូចអ្វីដែលជាធម្មជាតិកំណើតរបស់គាត់មកដែរឬក៏អត់ណាអញ្ចឹងមានន័យថាបើចង់ដឹងថាមនុស្សម្នាក់នឹងឬក៏ក្មេងម្នាក់នឹងមានវិបត្តិអត្តសញ្ញាណភេទនឹងឬក៏អត់តើតែជជែកជាមួយគាត់តើតែដឹងថាគាត់គិតយ៉ាងម៉េចគាត់នៅក្នុងខ្លួនក្មេងស្រីនោះតើគាត់អារម្មណ៍របស់គាត់ជាក្មេងស្រីការគិតរបស់គាត់ជាក្មេងស្រីឬក៏អារម្មណ៍របស់គាត់ជាក្មេងប្រុសណាតើតែសួរទៅដឹងអត់អាចគ្រាន់តែមើលពីក្រៅទៅដឹងទេអ្នកដែលមានវិបត្តិអត្តសញ្ញាណភេទនេះមិនថានៅកូនក្មេងរហូតដល់វ័យជំទង់ឬក៏ចាស់ទៅទេគឺវិបត្តិនេះវាហាក់ដូចជាធ្ងន់ខ្លាំងណាស់សម្រាប់ពួកគាត់ព្រោះអីគាត់មានវិបត្តិជាមួយខ្លួនឯងផងហើយនឹងវិបត្តិជាមួយនឹងក្រុមគ្រួសារនិងមនុស្សនៅខាងក្រៅនៅក្នុងសង្គមនឹងផងចាវិបត្តិជាមួយខ្លួនឯងនឹងយ៉ាងម៉េចគឺថាខំស្អប់ខ្លួនឯងដែលកើតមកនៅក្នុងរាងកាយដែលខ្លួនឯងអត់ចង់បានណាឧទាហរណ៍ថាកើតមករាងកាយមនុស្សស្រីប៉ុន្តែចិត្តចង់បានរាងកាយជាប្រុសអញ្ចឹងគាត់ប្រកាសជាគាត់អាចទទួលយកខ្លួនឯងបានទេគាត់ស្អប់រាងកាយនឹងគាត់ខ្ពើមរាងកាយនឹងគាត់មិនព្រមទទួលយករាងកាយនឹងជាដើមអញ្ចឹងជាប្រចាំគឺគាត់ឆ្លោះជាមួយខ្លួនឯងណាគាត់ស្អប់ខ្លួនឯងគាត់ខឹងខ្លួនឯងគាត់បន្ទោសខ្លួនឯងថាហេតុអីក៏មិនដូចគេទៅណាកើតមកជាស្រីធ្វើជាស្រីទៅកើតមកជាប្រុសធ្វើជាប្រុសទៅហេតុអីក៏មិនព្រមធ្វើដូចគេអញ្ចឹងហេតុអីកើតមកខុសគេណាហើយគាត់ពិបាកមែនតើក្នុងការទទួលថាខ្លួនឯងនឹងវាផ្ទុយពីលក្ខណ្ឌជីវសាស្ត្ររបស់ខ្លួនឯងណាលក្ខណ្ឌជីវសាស្ត្របានន័យថាអ្វីដែលយើងចាប់កំណើតមកហ្នឹងណាចឹងអញ្ចឹងនេះគឺជាមួយផ្នែកដែលគាត់មានវិបត្តិជាមួយនឹងខ្លួនឯងវិបត្តិនៅខាងក្នុងខ្លួនគាត់ដែលឆ្លោះជាមួយនឹងធម្មជាតិឆ្លោះជាមួយនឹងដើមកំណើតរបស់គាត់ណាគឺពិបាកខ្លាំងណាស់ទៅហើយប៉ុន្តែគាត់ត្រូវប្រឈមមុខជាមួយនឹងវិបត្តិនៅខាងក្រៅទៀតបានន័យថាវិបត្តិឆ្លោះជាមួយសង្គមវិបត្តិឆ្លោះជាមួយគ្រួសារវិបត្តិឆ្លោះជាមួយអ្នកនៅក្បែរខ្លួនបំផុតនឹងចាឆ្លោះជាមួយគ្រួសារខឹងគ្រួសារខឹងសង្គមដែលគេមិនព្រមឲ្យគាត់
សម្រាប់តាមបំណងរបស់គាត់ដូចចិត្តបើគាត់កើតមកក្នុងខ្លួនជាមនុស្សស្រីគាត់ចង់ធ្វើជាប្រុសគេមិនទទួលស្គាល់គាត់ថាជាប្រុសជាដើមណាហើយគាត់អាចមានកំហឹងគាត់អាចស្អប់គ្រួសារស្អប់សង្គមស្អប់មនុស្សនៅក្បែរខ្លួនដែលតិទៀងគាត់ដែលមិនព្រមអនុញ្ញាតឲ្យគាត់ធ្វើជាខ្លួនគាត់ពិតប្រាកដដែលគាត់ចង់នៅក្នុងចិត្តរបស់គាត់ហ្នឹងណាទោះបីជាវាផ្ទុយនឹងលក្ខណៈជីវសាស្ត្ររបស់គាត់មកក៏ដោយអញ្ចឹងហើយពេលខ្លះក៏គាត់មានអារម្មណ៍ថាគាត់ត្រូវតែបះបោណាគាត់ត្រូវតែបះបោត្រូវតែធ្វើបដិវត្តមិនព្រមទទួលយកអ្វីដែលសង្គមកំណត់ឲ្យគាត់ទេបើសង្គមមិនទទួលគាត់គាត់ក៏មិនទទួលសង្គមដែរអញ្ចឹងគាត់ពិបាកមែនតើក្នុងការពិបាកជាមួយខ្លួនឯងហើយពិបាកជាមួយសង្គមទៀតក្នុងកំឡុងពេលនេះអ្នកដែលមានវិបត្តិអត្តសញ្ញាណភេទហ្នឹងដូចមានអារម្មណ៍ថាពិភពលោកទាំងមូលបាក់សង្កត់មកលើខ្លួនឯងទាំងអស់ចឹងណាបើមិនជាខ្ញុំអាចប្រើពាក្យនឹងបានឬមួយក៏ថាវាមេឃក៏រលំភ្នំក៏រលាយភ្នំភ្លើងក៏ផ្ទុះទឹកសមុទ្រក៏លិចចូលមកចឹងវាហាក់ដូចជារកន្លែងដកទៅហើយមិនឃើញរកន្លែងដើម្បីរំដោះខ្លួនឯងមិនរួចចឹងណាគឺពិបាកខ្លាំងមែនតើភាច្រើននៅពេលដែលគាត់ពិបាកខ្លាំងបែបហ្នឹងគេហៅថាវាឆ្លោះរង្គោះរង្គើគ្រប់ផ្នែកទាំងអស់វាធ្វើឲ្យគាត់តែងតែជ្រើសរើសនៅជំរើសដែលបំផ្លាញខ្លួនឯងគេហៅដូចហាក់ដូចជាមនុស្សដែលផ្កើនឹងសង្គមផ្កើនឹងគ្រួសារហើយផ្កើនឹងខ្លួនឯងទៀតអញ្ចឹងភាច្រើនគឺអ្នកដែលកំពុងតែមានវិបត្តិអត្តសញ្ញាណភេទហ្នឹងច្រើនតែធ្វើនៅទង្វើដែលបំផ្លាញខ្លួនឯងព្រោះអីគាត់ហាក់ដូចជាបាត់បង់តម្លៃខ្លួនឯងទាំងស្រុងតែម្ដងនេះពេលមនុស្សយើងនៅពេលដែលយើងខ្លួនឯងមិនព្រមទទួលយកតម្លៃខ្លួនឯងផងហើយមនុស្សក្នុងសង្គមទាំងអស់គ្រួសារនៅក្បែរខ្លួនយើងហ្នឹងពិបាកនឹងទទួលយកអានឹងទៀតអញ្ចឹងហាក់ដូចជាបាត់បង់អ្វីៗទាំងអស់គាត់ជ្រើសរើសតែជំរើសដែលបំផ្លាញខ្លួនឯងឯងហើយជួនកាលប្រាពាក្យថាបើគេមើលមិនឃើញយើងល្អណាស់ខំប្រឹងធ្វើល្អធ្វើអីវាអត់ប្រយោជន៍ទេអូខេអញ្ចឹងវាធ្វើឲ្យគាត់គាត់កាន់តែបំផ្លាញខ្លួនឯងថែមទៀតកាន់តែវិបត្តិនឹងវិបត្តិអត្តសញ្ញាណភេទនឹងកាន់តែមានរយៈពេលយូរគាត់កាន់តែបំផ្លាញខ្លួនឯងខ្លាំងអូខេអញ្ចឹងអឺដំណោះស្រាយតើនៅកន្លែងណាដំណោះស្រាយវាមាន2ដំណោះស្រាយណាសម្រាប់អ្នកដែលមានវិបត្តិអត្តសញ្ញាណភេទរបស់ខ្លួនឯងផ្ទាល់ហើយនឹងមនុស្សដែលនៅក្បែរខ្លួននឹងក្រុមគ្រួសារញាតិមិត្តសង្គមដែលនៅក្បែរខ្លួននឹងចាអញ្ចឹងខ្ញុំចាប់ផ្ដើមមុនគេសម្រាប់អ្នកដែលកើតវិបត្តិអត្តសញ្ញាណភេទនឹងខ្លួនឯងផ្ទាល់ចាគឺត្រូវសម្ដោះខ្លួនឯងឲ្យច្រើនបំផុតអ្វីដែលសំខាន់ជាងគេអ្វីដែលសំខាន់ជាងគេគឺត្រូវសម្ដោះខ្លួនយើងឲ្យច្រើនបំផុតកុំបំផ្លាញខ្លួនឯងកុំជ្រើសរើសនៅទង្វើដែលបំផ្លាញខ្លួនឯងប៉ុន្តែជ្រើសរើសនៅទង្វើដែលជួយយើងឲ្យស្វែងរកខ្លួនឯងឃើញពេលហ្នឹងអ្វីដែលយើងពិបាកខ្លាំងជាងគេគឺយើងហាក់ដូចជាអត់ដឹងថាខ្លួនឯងជាអ្នកណាខ្លួនឯងនៅកន្លែងណាខ្លួនឯងកំពុងធ្វើអីខ្លួនឯងចង់បានអីពិតប្រាកដយើងមកវែងទាំងអស់អូខេអញ្ចឹងយើងត្រូវតែរើសរើសផ្លូវដើម្បីស្វែងរកខ្លួនឯងថាតើធ្វើម៉េចទៅដើម្បីស្វែងរកខ្លួនឯងឃើញដើម្បីស្វែងរកខ្លួនឯងឃើញអ្វីដែលសំខាន់បំផុតដូចខ្ញុំនិយាយមិញថាសណ្ដោសខ្លួនឯងថែខ្លួនឯងថ្នមខ្លួនឯងហ្នឹងណាហើយបើយើងនិយាយថាជាគោលការណ៍តែម្ដងគឺត្រឡប់មករកខ្លួនឯងវិញត្រឡប់មករកខ្លួនឯងវិញឈប់ខ្វល់ថាសង្គមគេគិតមិនពីយើងឈប់ខ្វល់ថាគ្រួសារគេគិតមិនពីយើងឈប់ខ្វល់អស់ហ្នឹងណាត្រឡប់មករកខ្លួនឯងវិញផ្ដោតមករកខ្លួនឯងវិញដើម្បីស្គាល់ខ្លួនឯងតាល់តែយើងនៅក្បែរខ្លួនឯងបំផុតជាប់ជាមួយនឹងខ្លួនឯងបំផុតទើបយើងអាចរកខ្លួនឯងឃើញណាអឺហេតុអីបានជាខ្ញុំទាញមកថាត្រូវត្រឡប់មករកខ្លួនឯងវិញអ្នកទាំងអស់នេះត្រូវដឹងថាទុកតោមនស់ទុកតោមនិញដែលយើងមានហើយយើងតែងតែយល់ថាវាកើតឡើងដោយសារតែគេមិនយល់ចិត្តវាកើតឡើងដោយសារតែគេមិនឲ្យតម្លៃយើងវាកើតឡើងដោយសារតែគេមិនស្រឡាញ់យើងអីនឹងជាដើមណាតាមពិតគឺមិនពិតទេទុកតោមនិញទុកតោមនស់ទាំងអស់ដែលយើងយល់ថាមកពីគេអ្នកបង្កយើងហ្នឹងណាគឺវាចេញមកពីយើងខ្លួនឯងតាមពិតគេមិនស្រឡាញ់យើងមិនសំខាន់ទេតែយើងមិនស្រឡាញ់ខ្លួនឯងនេះដែលជាអ្នកបំផ្លាញយើងអូខេគេមិនទទួលស្គាល់យើងមិនឲ្យតម្លៃយើងមិនសំខាន់ទេប៉ុន្តែនៅពេលដែលយើងមិនទទួលស្គាល់ខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងគឺយើងបំផ្លាញខ្លួនឯងហីអូខេអញ្ចឹងហើយដើម្បីយើងកុំខ្វល់ថាគេឲ្យតម្លៃយើងឬក៏អត់គេស្រឡាញ់យើងឬក៏អត់គេថែយើងឬក៏អត់គេយល់ចិត្តយើងឬក៏អត់តាល់តែយើងខ្វល់ពីខ្លួនឯងអូខេផ្ដោតមកខ្លួនឯងវិញណាឈប់គិតទៀតថាគេអ្នកដតីនឹងគេស្ដាប់យើងទេអ្នកដតីគេយល់ចិត្តយើងទេប៉ុន្តែបកមកមើលខ្លួនឯងវិញថាតើខ្លួនឯងវិញស្ដាប់ខ្លួនឯងបានកម្រិតណាដែរតើខ្លួនឯងវិញយល់ពីខ្លួនឯងបានកម្រិតណាដែរណាកុំគិតថាគេស្រឡាញ់យើងឬក៏អត់ប៉ុន្តែផ្ដោតមកលើខ្លួនឯងវិញថាតើខ្លួនឯងអាចស្រឡាញ់ខ្លួនឯងបានប៉ុណ្ណាដែរថែទាំខ្លួនឯងបានប៉ុណ្ណាដែរចា៎ហើយយើងកុំគិតថា
កុំគិតឈប់ខ្វល់ឈប់គិតតទៅទៀតថាអ្នកផ្សេងគេទទួលយកយើងឬក៏អត់ណាគេមិនព្រមទទួលយកយើងឬក៏អីប៉ុន្តែត្រូវសួរមកខ្លួនឯងវិញថាយើងខ្លួនឯងព្រមទទួលយកខ្លួនឯងបានកម្រិតណាហើយណាគឺអ្វីៗយើងបដោតមកខ្លួនឯងទាំងអស់ហើយហើយបើសិនជាមនុស្សនៅជុំវិញខ្លួនយើងបន្តទាំងអស់អូខេយើងឈប់ខ្វល់ថាហេតុអីបានជាមនុស្សជុំវិញខ្លួនយើងនឹងទៅទោសយើងរហូតតើពេលណាគេឈប់បន្ទោសយើងប៉ុន្តែយើងបដោតមកខ្វល់វិញថាតើយើងខ្លួនឯងនៅពេលដែលគេបន្ទោសយើងហើយនឹងយើងខ្លួនឯងនឹងបន្ទោសខ្លួនឯងដែរឬក៏អត់អូខេយើងនឹងថតយកសាររបស់គេទាំងស្រុងហើយនៅចាក់សាក់សារឡើងវិញនៅក្នុងខួរក្បាលយើងដើម្បីបន្តបន្ទោសខ្លួនឯងទៀតដែរឬក៏អត់ណាគឺសំខាន់មែនតើដែលថាផ្ដាច់ខ្លួនចេញពីការគិតការយល់ឃើញរបស់អ្នកដតីហើយភ្ជាប់ខ្លួនមកខ្លួនឯងនៅឲ្យក្បែរខ្លួនឯងបំផុតនៅឲ្យចិត្តខ្លួនឯងបំផុតស្ដាប់ខ្លួនឯងឲ្យឮខ្លាំងបំផុតណាចែយើងត្រូវរៀនស្រឡាញ់ខ្លួនឯងរៀនថែខ្លួនឯងណារៀនស្រឡាញ់ខ្លួនឯងរៀនថែខ្លួនឯងដឹងថាពេលដែលយើងខឹងគេឧទាហរណ៍ណាខឹងគេទៅផឹកស្រាស្រវឹងដើម្បីបំបាត់កំហឹងអាហ្នឹងយើងដឹងភ្លាមថាអូខេនេះគឺជាជម្រើសដែលខ្ញុំធ្វើដែលវាអាចបំផ្លាញខ្លួនឯងដោយសារតែខឹងគេណាហើយវាបោកជាមួយនឹងអាខឹងខ្លួនឯងទៀតដែលខ្លួនឯងនឹងមកពីខ្លួនឯងនឹងអញ្ចឹងបានជាគេមិនពេញចិត្តវាធ្វើឲ្យខឹងទៅខឹងមកវាដាប់បលខឹងចាខឹងដប់អញ្ចឹងវាធ្វើឲ្យយើងជ្រើសរើសការបំផ្លាញខ្លួនឯងយើងអត់ថែទាំខ្លួនឯងយើងអត់ស្រឡាញ់ខ្លួនឯងអញ្ចឹងយើងត្រូវរៀនស្រឡាញ់ខ្លួនឯងរៀនថែខ្លួនឯងរៀនថ្លឹងជំរើសថាជំរើសណាទៅដែលខ្ញុំធ្វើដោយស្រឡាញ់ខ្លួនឯងជំរើសណាទៅដែលខ្ញុំធ្វើដោយបំផ្លាញខ្លួនឯងហើយពេលយើងដឹងថាជំរើសណាដែលបំផ្លាញខ្លួនឯងហើយយើងបោះវាចោលយើងកុំធ្វើវាកុំយកចិត្តទុកដាក់នឹងជំរើសដែលបំផ្លាញយើងប៉ុន្តែយើងត្រូវរៀនជ្រើសរើសរកជំរើសណាដែលយើងធ្វើដើម្បីស្រឡាញ់ខ្លួនឯងធ្វើដើម្បីថែទាំខ្លួនឯងអាចចូលមើលវីដេអូរបស់ខ្ញុំបានពាក់ព័ន្ធថារៀនស្រឡាញ់ខ្លួនឯងថាត្រូវធ្វើមិនខ្លះណាចាអឺចំណុចទៀតយើងត្រូវរៀនធ្វើជាកញ្ចក់ឆ្លុះខ្លួនឯងកុំឲ្យពាក្យរបស់អ្នកដតីហ្នឹងអាចវាយតម្លៃយើងបានកុំឲ្យពាក្យអ្នកដតីហ្នឹងធ្វើឲ្យរង្គោះរង្គើនៅគោលគំនិតដែលយើងគិតចំពោះខ្លួនឯងណាយើងត្រូវរៀនធ្វើជាកញ្ចក់ឆ្លុះខ្លួនឯងអឺខ្ញុំមានវីដេអូមួយបានចេញរួចហើយដែរពីពាក់ព័ន្ធទៅនឹងថាធ្វើជាកញ្ចក់ឆ្លុះខ្លួនឯងបានន័យថាធ្វើម៉េចឲ្យនៅចំកណ្ដាលមួយដែលយើងមានលទ្ធភាពដឹងថាខ្លួនយើងជាអ្នកណាខ្លួនយើងកំពុងតែចង់បានអីខ្លួនយើងកំពុងធ្វើអីវាសមហេតុផលឬក៏មិនសមហេតុផលសម្រាប់យើងខ្លួនឯងកាលណាយើងទុកឲ្យអ្នកដតីគេឆ្លោះយើងមកន័យថាពាក្យរបស់គេវាចូលមកក្នុងខួរក្បាលយើងពាក្យរបស់គេដែលទីទានហ្នឹងគេចូលមកក្នុងខួរក្បាលយើងវាធ្វើឲ្យយើងឆ្លោះជាមួយពាក្យរបស់គេហ្នឹងដែលคล้ายទៅជាពាក្យរបស់យើងណាអញ្ចឹងយើងត្រូវរៀនជាកញ្ចក់ធ្វើជាកញ្ចក់របស់ខ្លួនឯងឆ្លោះខ្លួនឯងកុំឲ្យគេប្រាប់យើងថាយើងជាអ្នកណាបានអត់ងាយស្រួលទេប៉ុន្តែយើងរៀនតែម្ដងតែម្ដងយើងអាចទៅរួចណាចាយើងត្រូវរៀនផងដែរពីការរំដោះខ្លួនឯងចេញពីការបន្ទោសខ្លួនឯងខ្ញុំក៏មានវីដេអូមួយដែរនិយាយអំពីបញ្ឈប់ការបន្ទោសខ្លួនឯងដោយរបៀបណាចាឲ្យមានឲ្យឧទាហរណ៍ទៀតផងប៉ុន្តែវាអត់ពាក់ព័ន្ធដោយផ្ទាល់ជាមួយនឹងវិបាកអត្តសញ្ញាណទេប៉ុន្តែវាប្រហាក់ប្រហែលគ្នាថាយើងធ្វើម៉េចដើម្បីរំដោះខ្លួនឯងចេញពីការបន្ទោសខ្លួនឯងការបន្ទោសខ្លួនឯងជាច្រើនវាគ្រាន់តែជាការ copy នៅសម្ដីរបស់អ្នកផ្សេងទៀតយកមកដាក់នៅក្នុងខួរក្បាលយើងហើយคล้ายទៅជាសម្ដីរបស់យើងហើយវាបន្តដាក់ទុកទោសតោមនិញយើងនៅក្នុងចិត្តយកនៅក្នុងក្បាលយើងនឹងរហូតអញ្ចឹងយើងត្រូវរៀនរំដោះអានឹងចេញកុំឲ្យវាคล้ายជារបស់យើងណាលើសពីនេះវិញទៀតយើងក៏ត្រូវរៀនស្គាល់ខ្លួនឯងរៀនស្ដាប់អារម្មណ៍ខ្លួនឯងថាខ្លួនឯងជាអ្នកណាខ្លួនឯងចង់បានអីខ្លួនឯងពេញចិត្តអីពិតប្រាកដរៀនស្ដាប់ខ្លួនឯងការរៀនស្ដាប់ខ្លួនឯងវាអត់ងាយស្រួលទេហើយវាត្រូវការយើងខ្លួនឯងហ្នឹងរីខនិចហ៎ហើយមកភ្ជាប់មកខ្លួនឯងវិញអញ្ចឹងខ្ញុំឲ្យយោបល់ថាគួររៀនធ្វើសមាធិការរៀនធ្វើសមាធិវាជួយឲ្យយើងដឹងថាខ្លួនយើងកំពុងគិតពីអីក្បាលរបស់យើងកំពុងគិតពីអីណាអញ្ចឹងខ្ញុំឲ្យយោបល់ថារៀនធ្វើសមាធិអាចប្រើវីដេអូរបស់ខ្ញុំក្នុងការធ្វើសមាធិក៏បានឬក៏អាចប្រើវិធីសាស្ត្រធ្វើសមាធិផ្សេងៗនៅក្នុងពុទ្ធសាសនាក៏បានដែរឬក៏អាចប្រើវិធីសាស្ត្រផ្សេងៗក្នុងការធ្វើសមាធិដែលមានមនុស្សជាច្រើនគេបានធ្វើជាវីដេអូផ្សេងៗហ្នឹងឬក៏បើកន្លែងបរៀនឯហ្នឹងចាកុំថាមិនបាច់ខ្វល់ថាបោះអ្នកណាត្រូវធ្វើមិនអីសំខាន់មើលថាស្អីទៅដែលយើងពេញចិត្តក្បួនសមាធិរបៀបសមាធិបែបណាដែលយើងខ្លួនឯងហ្នឹងចូលចិត្តណាអ្វីដែលសំខាន់លើសពីនេះទៀតត្រូវរៀនទទួលស្គាល់បុគ្គលិកលក្ខណៈរបស់ខ្លួនឯងរៀនទទួលយកណាទទួលយក accept ទទួលយកថា
ខ្លួនយើងវាអញ្ចឹងបើសិនជាយើងកើតមកជាស្រីយើងមិនសប្បាយចិត្តនៅក្នុងរាងកាយមនុស្សស្រីអូខេទទួលយកខ្លួនឯងទៅថាយើងមិនសប្បាយចិត្តទៅថត់នៅក្នុងរាងកាយរបស់មនុស្សស្រីបើយើងកើតមកជាប្រុសហើយមិនសប្បាយចិត្តនៅក្នុងរាងកាយរបស់មនុស្សប្រុសហ្នឹងទទួលយកខ្លួនឯងទៅaccept ខ្លួនឯងថាអូខេវាមិនមែនជាបញ្ហាទេដែលយើងមិនសប្បាយចិត្តជាមួយនឹងអ្វីដែលយើងមានណោះណាវាមិនមែនជាបញ្ហាទេអញ្ចឹងទទួលយកខ្លួនឯងទៅអនុញ្ញាតឲ្យខ្លួនឯងមិនសប្បាយចិត្តទៅហើយនៅពេលដែលយើងឈប់ឈ្លោះជាមួយខ្លួនឯងយើងនឹងមានអារម្មណ៍ថាបានធូរស្រាលហើយនៅពេលដែលយើងចង់ធ្វើអីមួយក៏ដោយដែរយើងកុំបង្ខំខ្លួនឯងពេកយើងកុំដាក់សម្ពាធលើខ្លួនឯងណាយើងកុំដាក់សម្ពាធលើខ្លួនឯងថាហេតុអីក៏នៅតែធ្វើមិនបានហេតុអីក៏នៅធ្វើមិនបានហេតុអីក៏នៅធ្វើមិនបានអញ្ចឹងដំណើរផ្សងព្រេងនៃការស្វែងរកខ្លួនឯងវាជាដំណើរវែងឆ្ងាយណាហើយអញ្ចឹងយើងកុំបង្ខំខ្លួនឯងយើងត្រូវឲ្យពេលវេលាខ្លួនឯងណាមកជំហានម្ដងមកជំហានម្ដងយើងគង់តែបានសម្រេចទេហើយនៅក្នុងនោះផងដែរយើងត្រូវចេះក្រេបទៅជក់យករសជាតិជីវិតដែលកើតមាននៅក្នុងដំណើរផ្សងព្រេងរបស់យើងរាល់មួយជំហានទៅមួយជំហានក្រេបយករសជាតិជីវិតនោះកុំរងចាំថាតាល់តែខ្ញុំដឹងថាខ្លួនឯងជាអ្នកណាទៅជាជោគជ័យយើងគិតថាក្នុងមួយជំហាននេះខ្ញុំរកអីគេក្នុងមួយជំហាននេះខ្ញុំធ្វើអីខ្ញុំមួយជំហាននេះអីហើយក្នុងមួយជំហានមួយជំហានដែលយើងដើរហ្នឹងយើងក្រេបយករសជាតិនៃជីវិតហ្នឹងបើមានទេសភាពស្រស់ស្អាតនៅក្បែរខ្លួនយើងយើងក្រេបយកទេសភាពស្រស់ស្អាតបើសិនជាមានមនុស្សល្អមកជួបនៅលើផ្លូវដែលយើងកំពុងតែស្វែងរកអត្តសញ្ញាណរបស់យើងហ្នឹងយើងត្រេកត្រអាលក្រេបចន្ទក់យកភាពដែលរីករាយជាមួយនឹងអ្នកដែលគេយល់ពីយើងអ្នកដែលល្អជាមួយយើងនិយាយចាំទៅស្អីក៏ដោយដែលជារឿងល្អដែលកើតនៅក្នុងជីវិតរបស់យើងយើងត្រូវចេះក្រេបចន្ទក់វាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងកុំបខំបើសិនជាយើងចាំថាតើតែសម្រាប់គោលដៅចុងក្រោយទៅជាជោគជ័យទៅជាគោលដៅពិតប្រាកដគឺយើងអាចមានជីវិតមួយមានសុភមង្គលបានទេទោះជាក្នុងឋានអ្នកមិនមានវិបត្តិអត្តសញ្ញាណក៏ដោយដែរគឺត្រូវតែចេះក្រេបចន្ទក់នៅដំណើរជីវិតរបស់ខ្លួនឯងណាតាមពិតយើងគួរចាប់អារម្មណ៍ពាក្យថាដំណើរជីវិតហ្នឹងហើយនេះបងយើងប្រើពាក្យថាដំណើរជីវិតវាដូចយើងដើរមួយជំហានមួយជំហានអញ្ចឹងបើសិនជាយើងដើរមួយជំហានហ្នឹងណាយើងមើលទៅគោលដៅហ្នឹងយើងប្រកាសជាហត់ណាព្រោះឲ្យវានៅឆ្ងាយទៀតមែនទេប៉ុន្តែបើសិនជាយើងដើរមួយជំហានមួយជំហានហ្នឹងយើងមើលឆ្វេងយើងមើលស្ដាំយើងមើលពីមុខយើងណាយើងឃើញអូដើមឈើនេះស្រស់ស្អាតអូយផ្ការីកនៅនឹងផ្លូវដើរហ្នឹងក្អូបភាយអូយើងជួបអ្នកនោះអូស្រីម្នាក់នោះស្អាតម៉េចអូបរោះម្នាក់នោះសង្ហាម្ល៉េះគឺអញ្ចឹងវាជាដំណើរនៃជីវិតរបស់យើងយើងត្រូវតែក្រេបចន្ទក់នៅដំណើរនោះបន្តិចម្ដងបន្តិចម្ដងហើយនៅពេលដែលយើងទៅដល់គោលដៅតែម្ដងយើងនឹងដឹងថាជួនកាលទៅដល់គោលដៅដែលអត់ដឹងខ្លួនទៀតព្រោះសុខចិត្តមានសុភមង្គលរហូតតែនោះអញ្ចឹងដល់គោលដៅឬក៏មិនដល់គោលដៅអត់ដឹងខ្លួនទេស្រាប់តែសម្រេចបានជីវិតរបស់យើងនៅក្នុងកណ្ដាប់ដៃយើងតែម្ដងណាវាអត់ងាយស្រួលប៉ុន្តែរៀនបន្តិចម្ដងបន្តិចម្ដងអ្នកទាំងអស់គ្នាប្រកាសជាអាចធ្វើកើតណាផ្នែកទៀតគឺខ្ញុំសូមជូនយោបល់ដល់អ្នកដែលជាគ្រួសារឬក៏ញាតិសន្តានឬក៏មិត្តភ័ក្តិរបស់អ្នកដែលកំពុងមានអត្តវិបត្តិអត្តសញ្ញាណណាថាតើយើងគួរធ្វើអ្វីខ្លះតាមពិតវាអត់ខុសគ្នាពីអ្វីដែលត្រូវធ្វើសម្រាប់ក្រុមគ្រួសារឬក៏ញាតិមិត្តរបស់ក្មេងជំទង់ដែលកំពុងជួបវិបត្តិទេយើងត្រូវធ្វើរឿង8យ៉ាងនឹងដូចគ្នាណាទី1គឺយើងត្រូវធ្វើជាអ្នកស្ដាប់ដោយមិនបន្ទោសណាធ្វើជាអ្នកស្ដាប់ដោយមិនបន្ទោសហើយបើសិនជាអ្នកដែលកំពុងមានវិបត្តិអត្តសញ្ញាណនឹងចោទយើងថាយើងជាអ្នកខុសសួរឲ្យដឹងថាតើខុសរឿងអីខ្លះចោទរឿងអីខ្លះណាប៉ុន្តែមិនតបតឲ្យបើសិនជាយើងតបតទៅវិញវាកាន់តែធ្វើចំនួននឹងកាន់តែធំគឺយើងស្ដាប់ហើយយើងគិតថាតើយើងខុសមែនអត់ណាហើយបើយើងខុសមែនយើងសុំទោសទៅបើយើងអត់ខុសទេយើងប្រាប់ថាខ្ញុំអត់អាចទទួលបានថានឹងវាជាកំហុសរបស់ខ្ញុំទេណាប៉ុន្តែខ្ញុំស្ដាប់បានអូខេនឹងឯងត្រូវធ្វើជាអ្នកស្ដាប់ណាហើយទី2គឺផ្ដល់ក្តីស្រឡាញ់ដែលមិនមានដាក់លក្ខខណ្ឌទេមិនមែនតោះថាតោះតាហែងកើតមកជាស្រីធ្វើជាស្រីទៅស្រឡាញ់ហើយកើតមកជាប្រុសធ្វើជាប្រុសទៅស្រឡាញ់អត់ទេអានឹងគេហៅថាស្រឡាញ់ដែលមានលក្ខខណ្ឌហើយគឺស្រឡាញ់គាត់ជាគាត់ណាគាត់ជាអ្នកណាក៏បានដែរយើងស្រឡាញ់គាត់ស្លាញ់បុគ្គលម្នាក់ហ្នឹងអូខេអញ្ចឹងបើសិនជាធ្វើអានឹងបានគឺជួយគាត់ឲ្យមានអារម្មណ៍ធូរស្រាលមែនតើណាហើយទី3គោរពអាចរិទ្ធភាពរបស់គាត់បើសិនជាថ្ងៃហ្នឹងគាត់ប្រាប់យើងថាដូចមានអារម្មណ៍ថាស្លាញ់មនុស្សស្រីដូចគ្នាស្រាប់តែស្អែកឡើងគាត់ថាអូគាត់មានអារម្មណ៍ថាគាត់ចង់សាកល្បងឲ្យដឹងថាគាត់ស្លាញ់មនុស្សប្រុសឬក៏អត់អូខេជាសេរីភាពរបស់គាត់ដែលគាត់ត្រូវដឹងថា
ខ្លួនគាត់ជាអ្នកណាគាត់ស្រឡាញ់អ្នកណាពិតប្រាកដណាអញ្ចឹងត្រូវគោរពសេរីភាពរបស់គាត់ហើយបើសិនជាគាត់ថាខ្ញុំពិបាកចិត្តខ្ញុំចង់ចាញ់ដើរលេងយប់ជាសេរីភាពរបស់គាត់ណាគាត់និយាយថាខ្ញុំពិបាកចិត្តខ្ញុំអត់ចង់ធ្វើការខ្ញុំចង់បោះចោលទាំងអស់ហើយខ្ញុំយកពេលទៅដើរលេងមួយអាទិត្យជាសេរីភាពរបស់គាត់អូខេអញ្ចឹងយើងគោរពឯករាជ្យភាពគោរពសេរីភាពរបស់គាត់ឲ្យបានទី4គឺបង្កើតឬក៏ធ្វើឲ្យមានសកម្មភាពដែលអាចធ្វើរួមគ្នាជាមួយគាត់បានដើម្បីកុំឲ្យគាត់មានអារម្មណ៍ឯកោចាញ៉ាំបាយជុំគ្នាទៅច្រៀងលេងជុំគ្នាធ្វើអីមួយជុំគ្នាបង្កើតបរិយាកាសដែលសប្បាយជុំគ្នាបានដើម្បីកាត់បន្ថយភាពឯកោរបស់គាត់ចាហើយទី5អឺយើងត្រូវប្រកាន់ចរិតជាមនុស្សដែលមានចិត្តទូលំទូលាយគុណិតទូលំទូលាយអាចទៅចែកបានគ្រប់យ៉ាងអាចពិភាក្សាបានគ្រប់យ៉ាងណាបើសិនជាគាត់ចង់ពិភាក្សាថាបើសិនជាខ្ញុំស្រឡាញ់មនុស្សស្រីដូចគ្នាតើវានឹងអាចមានរឿងអីកើតឡើងតើជីវិតវានឹងទៅជាបែបណាយើងអាចមានលទ្ធភាពធ្វើជាអ្នកស្ដាប់គាត់ធ្វើជាអ្នកមានគំនិតទូលាយហើយអាចទៅចែកជាមួយគាត់បានគុំគ្រាន់តែគាត់និយាយចឹងភ្លាមគាត់ថាក៏ឆ្លើយជាមួយគាត់ភ្លាមថាហូហើយឆ្កួតហើយណាមានបញ្ហាផ្លូវចិត្តហើយសតិហើយអត់ល្អហើយណាមិនបានធ្វើអីឆ្កួតឆ្កួតចឹងមិនបានត្រូវអំពើគេហើយត្រូវស្នើគេហ្នឹងចំណេះថាយើងអត់មានគំនិតទូលំទូលាយដែលអាចទៅចែកគ្នាជាមួយគាត់បានទេណាទី6គឺយើងរៀនស្វែងយល់បន្ថែមថាអ្វីទៅជាវិបត្តិអត្តសញ្ញាណភេទនឹងហើយគាត់កំពុងតែជួបវិបត្តិបែបណាហ្នឹងតែគាត់ប្រឈមនឹងអ្វីខ្លះគាត់កំពុងតែពិបាកបែបណាខ្លះយើងគួរតែរៀនស្វែងយល់ឲ្យបានពីវិបត្តិអត្តសញ្ញាណភេទរបស់គាត់នឹងដើម្បីយើងអាចថាបើមិនអាចជួយគាត់បានក៏គ្រាន់តែធ្វើជាមនុស្សម្នាក់ដែលអាចយល់ថាអូខេគាត់កំពុងតែពិបាកណាទី7គឺយើងផ្ដល់ជាគំរូដល់គាត់គំរូមួយថាបើសិនជាយើងជាមនុស្សស្រីហើយយើងអត់មានបញ្ហានឹងអត្តសញ្ញាណរបស់យើងទេយើងជាមនុស្សស្រីយើងទទួលថាយើងច្បាស់ប្រកបហ្មងថាយើងជាភេទស្រីហើយយើងស្រឡាញ់មនុស្សប្រុសដែលជាភេទផ្ទុយពីយើងអញ្ចឹងយើងឲ្យគំរូគាត់យ៉ាងម៉េចបានយើងឲ្យគំរូគាត់ក្នុងន័យថាក្តីស្រឡាញ់ណាវានឹងធ្វើគាត់មានសក្តីសុខបែបណាណាអញ្ចឹងទោះបីជាសក្កត់ស្រឡាញ់ភេទដូចគ្នាឬក៏គាត់ស្រឡាញ់ភេទផ្ទុយគ្នាសក្តីសុខវាអាចកើតឡើងបានដូចគ្នាអញ្ចឹងយើងធ្វើជាអ្នកផ្ដល់គំរូបែបហ្នឹងថានេះខ្ញុំជាមនុស្សដែលស្រឡាញ់ភេទផ្ទុយគ្នាខ្ញុំជាមនុស្សដែលអត់មានបញ្ហាជាមួយនឹងភេទរបស់ខ្ញុំហ្នឹងអញ្ចឹងខ្ញុំរស់នៅដែលមានសុភមង្គលបែបនេះណាអញ្ចឹងនៅពេលដែលអ្នកមានវិបត្តិអត្តសញ្ញាណភេទនៅពេលដែលគាត់ឃើញអញ្ចឹងក៏គាត់ដឹងថាអូតាមពិតគេក៏អាចមានសុភមង្គលបានដែរទោះបីជាគេស្រឡាញ់ភេទខុសគ្នាណាអញ្ចឹងខ្ញុំបើខ្ញុំស្រឡាញ់ភេទដូចគ្នាអូខេក៏អត់អីដែរខ្ញុំក៏អាចមានសុភមង្គលបានដែរព្រោះសុភមង្គលវាមានរូបរាងរបស់វាបែបនេះបែបនេះបែបនេះព្រោះគាត់ឃើញគំរូនឹងហើយទី8ចុងក្រោយបំផុតណាគឺរក្សាទំនាក់ទំនងល្អជាមួយគ្នាកុំថាតែចែកគ្នាតើតើមានបញ្ហាបាត់រតែចែកគ្នាតើតើមានបញ្ហាបានលើកយកមកនិយាយណាយើងរក្សាទំនាក់ទំនងល្អជាមួយគ្នាមិនបាច់ចាំថាមានបញ្ហាយើងទៅមើលគុណជាមួយគ្នាណាយើងមេសសេចសួរគ្នាថាសុខសប្បាយឬក៏អត់ឬក៏ទូរស័ព្ទសួរសុខទុក្ខគ្នាអញ្ចឹងទៅមិនចាំបាច់ថាតើតើមានបញ្ហាទើបញ៉ាំងដាក់គ្នាឆ្លោះគ្នាអីចឹងណាចាអញ្ចឹងរក្សាទំនាក់ទំនងល្អនឹងបានគឺជួយបានច្រើនដើម្បីឲ្យអ្នកដែលមានវិបត្តិអត្តសញ្ញាណភេទហ្នឹងអាចឆ្លងកាត់វិបត្តិរបស់គាត់បានដោយសុវត្ថិភាពដោយមិនបំផ្លាញខ្លួនឯងចា៎ខ្ញុំចង់បញ្ជាក់មួយថាវីដេអូនេះខ្ញុំមិនធ្វើឡើងដើម្បីជំរុញឲ្យមានការស្រឡាញ់ភេទដូចគ្នានឹងកើនឡើងមានការផ្លាស់ប្ដូរភេទវះកាត់នឹងកើនឡើងមានមនុស្សខ្ទើយនឹងកើនឡើងឬក៏អីទេខ្ញុំអត់មានគោលបំណងហ្នឹងទេគោលបំណងនៃការធ្វើវីដេអូនេះរបស់ខ្ញុំគឺដើម្បីបង្កនៅសន្តិភាពសង្គមមួយចាដើម្បីផ្ដល់នៅការយល់ដឹងមួយពាក់ព័ន្ធទៅនឹងថាតាវាពិបាកប៉ុណ្ណាសម្រាប់អ្នកដែលមានវិបត្តិអត្តសញ្ញាណភេទហើយវាក៏ពិបាកដែរខ្ញុំដឹងថាវាពិបាកខ្លាំងណាស់សម្រាប់គ្រួសារសម្រាប់ញាតិមិត្តសម្រាប់សាច់ញាតិនៃអ្នកដែលមានអត្តសញ្ញាណភេទព្រោះគាត់ត្រូវសង្គមជេរស្ដីគាត់ខ្មាស់គេគាត់ពិបាកអីនឹងជាដើមអញ្ចឹងខ្ញុំធ្វើវីដេអូនេះឡើងគឺក្នុងគោលដៅដើម្បីឲ្យអ្នកពីរភាគីនឹងអាចយល់គ្នាបានអ្នកដែលកំពុងតែមានវិបត្តិអត្តសញ្ញាណភេទនិងអ្នកដែលនៅក្បែរអ្នកមានវិបត្តិអត្តសញ្ញាណភេទហ្នឹងអាចយល់គ្នាថាអ្នកទាំងអស់គ្នាកំពុងតែឆ្លងកាត់ពេលវេលាអីគេអ្នកទាំងអស់គ្នាកំពុងតែឆ្លងកាត់ពេលវេលាមួយដែលពិបាកចារស់ដូចធ្លាក់នរកគឺពិបាកខ្លាំងមែនតើណាជួបតែជំនួសជួបតែ
អីភាពក្តៅក្រហាយនៅក្នុងគ្រួសារពិបាកនឹងដោះស្រាយវិបត្តិទាំងអស់នឹងអញ្ចឹងវីដេអូនេះខ្ញុំសង្ឃឹមថាជួយអ្នកទាំងអស់គ្នាឲ្យអាចយល់ពីគ្នាបានទៅវិញទៅមកហើយគ្រប់គ្រងគ្នាទៅវិញទៅមកដើម្បីឆ្លងកាត់ពេលវិបត្តិនេះបានទាំងអស់គ្នាហើយមានសុវត្ថិភាពទាំងអស់គ្នាហើយឈ្មោះទៅកាន់សុខភាពសុខដុមរមនានិងសុភមង្គលនៅក្នុងគ្រួសារទាំងអស់គ្នាចាចាអញ្ចឹងខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាជាពិសេសអ្នកដែលកំពុងតែជួបវិបត្តិអត្តសញ្ញាណភេទនិងក្រុមគ្រួសារសាច់ញាតិទាំងអស់ខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាអាចមានលទ្ធភាពឆ្លងកាត់វិបត្តិនេះបានដោយមានសុវត្ថិភាពបំផុតហើយនឹងឆ្ពោះទៅរកការផ្លូវចេញទាំងអស់គ្នាដើម្បីមានសុភមង្គលហើយនឹងភាពសុខដុមរមនានៅក្នុងគ្រួសាររបស់អ្នកទាំងអស់គ្នាតទៅទៀតចាអរគុណច្រើនជួបគ្នានៅវីដេអូផ្សេងទៀតក្នុងសប្តាហ៍ក្រោយជម្រាបលា